ផ្ទះនេះទំហំ714ខាងក្នុងមានបន្ទប់គេង3បន្ទប់ទឹក1បន្ទប់ទូភ្ញៀវផ្ទះបាយអត់20ជំវិញដបោប្រក់ក្បឿងតម្លៃ38000 39000ម៉ៅពលកម្មបុកសម្ភារៈតាំងដែលយើងសាងសង់នៅខាងខេត្តព្រៃវែងវងមូលស្វាយតោតែក្នុងតម្លៃខាងលើនេះក៏ម្ចាស់ផ្ទះថែមថយការងារមួយចំនួនដែរដូចជាការងារសាបជំវិញផ្ទះការងារការ៉ូជាង1ម៉ែត្រ3កន្លែងទូភ្ញៀវផ្ទះបាយហើយនិងការងារ stand ទឹកនៅខាងក្រោយតែបើជាសរុបទៅលើការងារផ្ទះនេះទាំងអស់ទាំងការងារសាបការងារការ៉ូជាងហើយនិងការងារ stand ទឹកអាចចូលដល់40000ស្ដើងបើយើងគិតទាំងពលកម្មហើយនិងសម្ភារៈអញ្ចឹងឲ្យតម្លៃ38000 39000មានអីខ្លះអញ្ចឹងដំបូលក្រៅពីពណ៌ខៀវការ៉ូជើងជាងមួយទឹកទ្វារមុខប្រើទ្វារឈើបន្ទប់គេងបន្ទប់ទឹកប្រើទ្វារសុវត្ថិភាពអញ្ចឹងតម្លៃក្រោម40000គឺអត់មានការ៉ូជាងម៉ែត្រ3ទេការងារ stand ការងារសាបក៏យើងអត់រួមបញ្ចូលដែរគ្រាន់តែទឹកភ្លើងដីពេញបាត់ផ្ទះហ្នឹងគឺពួកខ្ញុំជាអ្នកចំណាយនៅផ្នែកជំវិញនៃផ្ទះយើងមានជាពូលម៉ែត្រចំហៀងចំហៀងហើយខាងមុខយើងប្រើអំពូលកញ្ចក់អីម្ចាស់ផ្ទះរើសបានមានសំណាញ់មូសតាមប្អួយថ្នាំអីពណ៌ផ្ទះម្ចាស់ផ្ទះរើសបានយើងបៀក smart code ក្នុងក្រៅប្រើថ្នាំចតាន់គុណភាព5ឆ្នាំកញ្ចក់ដែលយើងប្រើនេះប្រភេទកញ្ចក់ធម្មតាកម្រាស់5មីលីម៉ែត្រជាពណ៌ខៀវបែកខ្ចីចឹងពណ៌ដែលយើងកញ្ចក់ដែលយើងប្រើនេះមិនមែនជារ៉ៃបាំរ៉ៃស៊ីងទេប្រភេទជាកញ្ចក់ធម្មតាកម្រាស់ទូទៅវាដូចតែគ្នាទេចម្រឹងប្អួយអីចាស់តែរើសម៉ូតបានការ៉ូដែលខ្ញុំប្រើទូទៅការ៉ូបាតផ្ទះការ៉ូ6គុណ6កញ្ចក់5ជាន់បើបន្ទប់ទឹកយើងប្រើការ៉ូស្ងួតការ៉ូខាងមុខនេះគឺយើងប្រើការ៉ូស្ងួតដែរចឹងនៅខាងមុខនេះយើងមានពូលធំក្របទ្វារយើងប្រើប្រភេទទ្វារទូទៅយើងប្រើប្រភេទខ្ចាក់បាទហើយកន្លែងទូភ្ញៀវនេះម្ចាស់ទេគិតថែមទៅលើការងារការ៉ូជាង1ម៉ែត្រ3ហើយការ៉ូយើងបិទ1ម៉ែត្រ2ហើយយើងលេង highlight ការ៉ូផ្កាមួយស្លឹកខាងមុខនេះកន្លែងទទួលភ្ញៀវបន្ទប់គេងនៅខាងឆ្វេងដៃ2នៅខាងក្រោយមួយហើយនឹងផ្ទះបាយនៅខាងក្រោយអញ្ចឹងខាងស្ដាំដៃនេះបន្ទប់គេងមួយទៀតណាកាលហ្នឹងបងក៏ថែមទៅលើទ្វារដែរចុះទ្វារក៏ដូរមកប្រភេទទ្វារឈើតែទូទៅទ្វារឈើដោយសារតែវាមានបញ្ហាស្រករីករួមច្រើនបានពួកខ្ញុំអត់ចង់ដាក់ឲ្យម្ចាស់ផ្ទះណាបើសិនជាម្ចាស់ផ្ទះចង់ដាក់ហ្នឹងក៏អាចថែមថយលុយបន្ថែមទៅហើយរកជាងនៅតំបន់ហ្នឹងធ្វើសារភាគរយនៃការស្រករីករួមវាច្រើនណាពេលខ្លះយើងជួសជុលទៅអាចកែកុនបានវាចំណាយតិចតែពេលខ្លះរហូតដល់ថ្នាក់ដូរទ្វារហ្នឹងវាចំណាយច្រើនមែនទែនក្នុងការដែលយើងដាក់ប្រភេទទ្វារឈើទៀតសម្រាប់ពួកខ្ញុំដែលដើរមកការ25ខេត្តក្រុងនេះពេលដែលទ្វារមានបញ្ហាវាពិបាកក្នុងការដែលយើងរកជាងឈើទៅជួសជុលមែនទែនបើទូទៅយើងលើកទឹកចិត្តឲ្យម្ចាស់ផ្ទះគាត់អាចរកជាងខ្លួនឯងនៅតំបន់សម្រាប់ការងារឈើត្រឡប់មកវីដេអូយើងវិញហើយនេះបន្ទប់គេងទី3កន្លែងទូភ្ញៀវខាងស្ដាំនេះបន្ទប់គេងទី2បងគាត់ធ្វើជា office សម្រាប់គាត់ធ្វើការហើយមកខាងឆ្វេងដៃនេះជាបន្ទប់គេងរបស់គាត់បន្ទប់គេងនៅខាងមុខជាបន្ទប់គេងធំទលាជាងគេចឹងសម្រាប់បងប្អូននៅមានបំណងសាងសង់អាចទាក់ទងបានតាមរយៈលេខទូរស័ព្ទដែលខ្ញុំដាក់ខាងលើវីដេអូអរគុណច្រើន។